ហោរាសាស្ត្រសម្រាប់ឆ្នាំទាំង12ប្រចាំថ្ងៃសុក្រទី8ខែកញ្ញាឆ្នាំ2023ឆ្នាំជូតរាសីខ្ពស់ត្រដែតលេខសំណាងរបស់អស់លោកអ្នកគឺ168នៅក្នុងថ្ងៃនេះបើលោកអ្នកសម្រេចចិត្តរឿងបញ្ហាការជួញដូរអ្វីមួយតែងមានភាពចម្រើនលូតលាស់ទៅមុខ នឹងផ្ដល់ជាលទ្ធផលក្រនគប់ប្រសើរអ្នកប្រកបរបររកស៊ីជួញដូរទីជិតទីឆ្ងាយលោកអ្នកអាចតេទាញអតិថិជនចាស់ថ្មីឲ្យចូលមកបានគួរជាទីពេញចិត្តនិងពិសេសបើចង់ផ្លាស់ប្ដូរមុខរបរថ្មីតែងសមប្រកបជានិច្ចរីឯបញ្ហាស្នេហាកំឡោះក្រមុំ ឬមេម៉ាយពោះម៉ាយក្ដីបើលោកអ្នកមានចំនួនវិវាទពេលនេះគឺជាឱកាសល្អនៅក្នុងការផ្សះផ្សាបំផុតព្រោះមិនត្រឹមឆាប់ត្រូវរើគ្នាទេតែក៏ងាយផ្អែមល្ហែមទៀតផងឆ្នាំឆ្លូវរាសីល្អជាមធ្យមនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកជួបភាពតបប្រមោះច្រើនដូចនេះចូលប្រយ័ត្នកើតមានបញ្ហាចំនួនវិវាទណាមួយជាមួយអ្នកដទៃ អ្នកប្រកបរបររកស៊ីជួញដូរវិញការរកផលចំណូលមានការជឿនលឿនទៅមុខសន្សឹមសន្សឹមហើយបើចង់បោះទុនធ្វើអ្វីមួយដាច់ខាតមិនត្រូវប្រថុយប្រថានទេប្រយ័ត្នដាក់ទុនទៅហើយសូន្យឈឹងហើយថែមទាំងចំពាក់គេវាន់កថែមទៀត រីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានភាពស្ងប់ស្ងាត់ល្អប៉ុន្តែយ៉ាងណាក៏ងាយកើតចំនួនវិវាទណាស់ដែរ ឆ្នាំខាលរាសីស្រចុះនៅក្នុងថ្ងៃនេះទាំងគំនិតនិងអារម្មណ៍របស់លោកអ្នកងាយកឹកខុសណាក៏បីមានការថ្លឹងថ្លែងនិងគិតឲ្យបានគ្រប់ជ្រុងជ្រោយទើបពុំមានបញ្ហាចោតឡើងអ្នកប្រកបរបររកស៊ីជួញដូរវិញឃើញថាមិនសូវជឿនលឿនទៅមុខទេហើយបើមានការបើកបុករបរអ្វីមួយថ្មីតែងខកបំណងចំពោះមុខច្រើនរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រី ការបញ្ហារកម្មចិត្តនិងមិនសូវចុះសម្រុងគ្នាប៉ុន្មានទេព្រោះតែម្នាក់ម្នាក់ប្រកាន់ចិត្តខ្លាំងរៀងៗខ្លួនឆ្នាំថោះរាសីល្អជាមធ្យមនៅក្នុងថ្ងៃនេះឃើញថាដំណើរជីវិតរបស់លោកអ្នកលូតលាស់សន្សឹមសន្សឹមហើយធ្វើអ្វីក៏តែងផ្ដល់ជាលទ្ធផលល្អមកវិញក្រាន់ពេញចិត្តផងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការរកម្មចិត្តព្រោះតែការជួញទីចិត្តទីឆ្ងាយផលកំរៃ មិនឆ្លើយតបដោយសេចក្តីប្រាថ្នាទេហើយទោះខិតខំប៉ុណ្ណាក៏បានត្រឹមមួយទប់ទល់រីឯបញ្ហាស្នេហាប្រុសស្រីលោកអ្នកមិនគួរបីលងតែក្នុងរឿងសេចក្តីស្នេហាខុសរបៀបដែលនាំឲ្យខូចអនាគតដោយឥតអំពើនោះឡើយឆ្នាំរងរាសីខ្ពស់ត្រដែតលេខលើកសំណាងគឺលេខ 883នៅក្នុងថ្ងៃនេះលោកអ្នកប្រកបកិច្ចការអ្វីអាចទំនុះទំលាយនិងទទួលបានផ្លែផ្កាមកវិញក្រាន់កក់ក្តៅ ចំពោះលោកអ្នកដែលប្រកបរបររកស៊ីជួញដូរបើចង់រកច្រកល្អណាមួយសម្រាប់ការប្រកបរបររកស៊ីជួញដូរត្រូវអត់ទ្រាំបន្តិចទៀតសិនហើយមើលខ្លួនឯងបើឃើញថាល្អហើយសឹមចាប់ផ្ដើមធ្វើទើបទទួលបានកាក់កបដោយសមបំណងទៅរួច រីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីកុំគប្បីយកភាពប្រកែកប្រកាន់ដាក់ខ្លួនច្រើនន้อมតែកើតរឿងរ៉ាវសៅមងចំពោះគ្នាប៉ុណ្ណោះ ឆ្នាំអាសញ្ញរាសីខ្ពស់ត្រដែតលេខសំណាងគឺលេខ777នៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកល្អប្រសើរម្ល៉េះហើយបើចង់បណ្ដាក់ទុនទំនាក់ទំនងការងារចរចាឬធ្វើកិច្ចសន្យាអ្វីមួយតែងឆ្លើយតបមកវិញក្រាន់ជាទីពេញចិត្តអ្នកប្រកបរបររកស៊ីជួញដូរវិញទោះជួញទីចិត្តទីឆ្ងាយតែងសមដោយប្រកបដោយអាចប្រមូលផលចូលផ្ទះវិញយ៉ាងត្រជាក់ចិត្តជាជាពំខាន ការធ្វើដំណើរមិនថាផ្លូវគោកផ្លូវទឹកឬផ្លូវអាកាសក្តីមានតែក្រុមមនុស្សអណិតស្រឡាញ់នឹងជួយជ្រោមជ្រែងជានិច្ចរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពសស្រាយនិងផ្អែមល្ហែមប្រពៃណាស់ផងឆ្នាំមមីរាសីល្អជាមធ្យមនៅក្នុងថ្ងៃនេះជីអូនរបស់លោកអ្នកមិនគួរប្រសាទេចូលប្រយ័ត្នអារម្មណ៍មួម៉ៅក្តៅក្រហាយមិនដឹងមុខមិនដឹងក្រោយនាំកើតជារឿងតូចខ្លាយទៅជារឿង
thông nà mùi kê chào mồm xóm ọp bóng co chùm lúa chế ạ tì bôl ạ khó rộng nực xe mạng mạng đờ Kha rao bì nít ca bà cọp cả nghì lúc nè ạ chuộp ở rương chùm lúa cao lãng đồ chế nè cô bầy miên ca bà chặt bà chanh hỏi bà chạy thua cơ vừa thả lòng khá tớp chế ca bà bây bòm phật nè bà cọp bà bò rộng xí chuông đồ cả chuông thị chật thịt ngay liếp tội thông tràn bà hùa hỏi bị xe ai bà chạy chuộp rùa chanh bà kê tay mạng đòn រីឯសេចក្តីស្នេហាប្រសិរីមានការប្រជែកប្រច័ណ្ឌនិងមើលផ្លូវអាក្រក់ចំពោះគ្នាច្រើនឆ្នាំមកម៉ែរិស័យល្អជាមធ្យមនៅក្នុងថ្ងៃនេះលោកអ្នកអាចទទួលរងនៅផលប៉ះទង្គិចនិងមានរឿងរ៉ាវជាជាមួយចំនួនត្រូវឆ្លងកាត់ផងដូចនេះទោះធ្វើអ្វីក៏ដោយតោងតែងមានការអត់ធ្មត់បន្តិច เติบมันเมียนปัญหามันละอ้อนามวยเชียนโจมกาดสำหรับเนี่ยประกอบระบอรอกซีจวนโดว่าตัวใบเชียลูกเนี่ยจังทัวจำนวนติดจิตติดง่ายมันตัวข้อเอาไว้เตะรุธาพลายปกาได้ตัวบ้านก่อเมียนการิลุดนอเชียสันซ้ำสันซ้ำกรอนบําเพ็งบําพงอีจังได้รีไอปัญหาเศรษฐกิจสนายหากำลักระมม กลมดาฮาเปียเวลเปียกาหรือประเพณีนายหาเพลิดเพลินประชัดจูบเรืองซอยกาเรืองทมขมิ้นหน้าจุยสายสรังรวยชนะเบิกเรศัยกบูตรได้เล็กเลิกสำนางคือเล็กใบรอยสามสบใบในครั้งไงนี้บาลูกเนี่ยเพื่อเอาไว้กลมร้องจำอยู่ปีพุทธาพอลเจียพลายปากกาแต่งหอยหมกเวงเฉินเด็กสำหรับเนี่ยประกอบประบอรอกซีจวนอยู่เวงดอยซาดวงเรศัยเงือบลางขบวดดุดนี่ตัวจวนที่จิตติดง่ายลูกเนี่ยไอเราพอลกลมร้ายโฮโจมวยมวยครั้นบำเพ็ญบำพงอีจังได้การทั่วดำเนินง่ายเจิดจูบเพียบสกัดดม
38នៅក្នុងថ្ងៃនេះបើមានកិច្ចការងារអ្វីលោកអ្នកគួរបីចាត់ចែងឲ្យបានឆាប់ចប់ពីព្រោះថាឆ្លងមកដល់ថ្ងៃនេះផលលំបាកក៏មានច្រើនជាងមុនសម្រាប់បរោះនៅក្នុងអំឡុងពេលនេះជួបបញ្ហាតានតឹងច្រើនដូចនេះត្រូវតាំងចិត្តអត់ធ្មត់និងធ្វើចិត្តឲ្យត្រជាក់ទើបប្រសើរចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញនៅក្នុងថ្ងៃនេះមានការហូរចេញនិងហូរចូលមួយមួយក្រតបំពេញបំពង់អ៊ីចឹងដែរតែយ៉ាងណាការជួញទីជិតទីឆ្ងាយការជួញធំដុំក៏បីមានការប្រច័តប្រចែងប្រច័តព្រោះថាងាយចាញ់បោកគេរីឯបញ្ហាសេចក្តីស្នេហាប្រស្រីមានការប្រែប្រួលបដូរផ្លាស់ប្រជួនត្រូវរើគ្នាជួនទាស់តែងគ្នាឆ្នាំចរិស័យល្អជាមធ្យមនៅក្នុងថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយលោកអ្នកត្រូវសន្សំសន្សំកុំបំបោលហើយត្រូវឲ្យប្រច័តសត្រូវក្បែរខ្លួនបន្តិចព្រោះគេងាយបង្កផលលំបាកដែលត្រូវរ៉ាប់រងណាស់ផងអ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នកចង់ជួញធំដុំមិនសូវកកប៉ុន្មានទេពិសេសប្រចាំជួបគ្រោះចាញ់បោកគេឬការបណ្ដាក់ទុនហើយមិនហុចផលល្អមកវិញក្រៅពីនេះលោកអ្នកធ្វើអ្វីៗក៏ដោយត្រូវចេះប៉ាន់ប្រមាណហើយពុំត្រូវលោភលន់ទេបើពុំដូច្នោះនឹងជួបរឿងសោកការសោកសង្រែងជាជាពុំខានរីឯបញ្ហាស្នេហាក៏មឡោះក្រមុំឬមេម៉ាយពោះម៉ាយក្ដីមានការចាប់កំហុសព្រោះតែភាពចង់ចាញ់ចង់ឈ្នះគ្នារៀងរៀងខ្លួនឆ្នាំកុលរិស័យសតចោះនៅក្នុងថ្ងៃនេះបើលោកអ្នកធ្វើអ្វីមួយមិនតានតឹងអារម្មណ៍ឬយកភាពទោសៈមោហៈដាក់ខ្លួនឃើញថាកិច្ចការងារតែមានភាពប្រលូនល្អនិងមានជោគមានជ័យផងការប្រកបការងារមានភាពប្រទាំងប្រទឹសហើយតែងជួបនៅបញ្ហាធ្វើច្រើនខុសច្រើនថែមទៀតសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកជួបរឿងខ្វាយខ្វល់ព្រោះតែធ្វើចំនួនទីជិតទីឆ្ងាយមិនសមដោយប្រកបទេរីឯបញ្ហាសេចក្តីស្នេហាប្រស្រីមានការប្រែប្រួលបដូរផ្លាស់ប្រជួនត្រូវរើគ្នាជួនទាស់តែងគ្នា